វិធីសាស្ត្រដើម្បីធ្វើឲ្យអ្នកដតីស្រឡាញ់និងចូលចិត្តខ្ញុំជឿថាអ្នកទាំងអស់គ្នារួមទាំងខ្ញុំផងពិតជាចង់ឲ្យអ្នកដតីស្រឡាញ់និងចូលចិត្តណាស់នៅក្នុងការរាប់អានឬក៏នៅក្នុងសង្គមនេះហើយគ្មាននរណាគេម្នាក់ដែលចង់រស់នៅម្នាក់ឯងចង់ឲ្យគេស្អប់ចង់ឲ្យគេដើរកិច្ចមុខនោះទេទាំងខាងក្រោមនេះគឺជាវិធីសាស្ត្រសាមញ្ញ9ដែលយើងអាចពិចារណាទាំងអស់គ្នាបានហើយខ្ញុំក៏ជឿថាអ្នកទាំងអស់គ្នាអាចធ្វើបានដូចគ្នាដែរទីមួយគឺយើងត្រូវមានភាពរួសរាយរាក់ទាក់ចេះលេងសើចខ្លះហើយនឹងចេះញញឹមចឹងយើងដឹងហើយពេលដែលជួបដំបងក៏ដោយពេលដែលរាល់ពេលដែលគេជួបយើងក៏ដោយហើយតែយើងចេះស្វាគមន៍យើងចេះរួសរាយរាក់ទាក់មិនចេះប្រកាន់ច្រើនហើយចេះលេងសើចព្រមទាំងមានស្នាមញញឹមល្អនោះអ្នកណាក៏ជួយចិត្តយើងដែរទី2គឺចិត្តល្អនឹងចេះជួយអ្នកដទៃយើងដឹងហើយចេះយកសារអ្នកដទៃចេះជួយអ្នកដទៃចេះដឹងទុក្ខធរៈរបស់អ្នកដទៃនោះហើយមានចិត្តល្អចិត្តសប្បុរសទៀតអ្នកណាក៏ជួយចិត្តដែរទី3គឺយើងមានចិត្តទលាញបានចំហចិត្តហើយនឹងថាមិនប្រកាន់ច្រើនអង់គ្លេសគេហៅថា open mind មានថាយើងមានចិត្តបើកចំហយើងទទួលព្រមទទួលយកគំនិតយើងមិនប្រកាន់ច្រើនឬក៏យើងមានចិត្តទលាញចេះអត់ហោនជាស្ស្រាយនោះទាំងអស់នេះហើយគឺជារឿងដែរអ្នកដទៃចង់បានពីយើងដូចគ្នាដែរចំណែកទី4គឺយើងត្រូវស្មោះត្រង់មិនកេងប្រវ័ញ្ចមិនខ្សែលើអញ្ចឹងយើងរាប់អាននរណាគេម្នាក់នៅក្នុងសង្គមយើងមិនមែនចង់បានតែប្រយោជន៍ពីគេយើងដើរខ្សែលើគេយើងកេងប្រវ័ញ្ចពីលើគេអញ្ចឹងគេរាប់អានយើងតែម្ដងនៅក្នុងគេឃើញយើងគឺគេចង់ជួបមុខយើងទៀតទេព្រោះយើងជាមនុស្សមួយដែលមិនស្មោះត្រង់គិតតែពីប្រយោជន៍គិតតែពីការកេងប្រវ័ញ្ចគេចំណែកចំណុចទី5គឺយើងត្រូវមានចំណេះដឹងនិងសីលធម៌ចំណេះដឹងនិងសីលធម៌ត្រូវជាប់គ្នាចឹងយើងដឹងហើយអ្នកណាគាត់ចេះដឹងហើយគាត់មានសីលធម៌ក្នុងការរស់នៅថែមទៀតចឹងធ្វើឲ្យមនុស្សគេគោរពស្រឡាញ់ចំណុចទី6គឺយើងចេះគោរពហើយនឹងឲ្យតម្លៃនៅអតីតនរណាក៏ចង់បានការគោរពនរណាក៏ចង់បានការឲ្យតម្លៃដែរចឹងបើសិនជាយើងរាប់អាននរណាម្នាក់យើងចេះយល់ពីគេយើងចេះឲ្យតម្លៃគេយើងមិនមាក់ងាយគេខ្ញុំគិតថានរណាក៏សប្បាយចិត្តជាមួយយើងដែរផ្ទុយទៅវិញបើសិនជាយើងអត់ចេះគោរពគេទេយើងឲ្យគេគោរពយើងយើងអត់ចេះឲ្យតម្លៃគេយើងនិយាយមកទុច្ចរិតបង្ហាក់គេយើងនិយាយដើមគេយើងនិយាយអាក្រក់ពីគេយើងមាក់ងាយគេគ្មាននរណាគេចង់រាប់អានទេបាទចំណុចទី7យើងត្រូវចេះសរសើរហើយនឹងចេះសាទរអ្នកដទៃចំណុចនេះគឺសំខាន់មែនទែនអញ្ចឹងពេលដែលគេធ្វើល្អយើងចេះសរសើរចេះលើកទឹកចិត្តគេយើងចេះចូលរួមអបអរសាទរគេនរណាដែលមិនសប្បាយចិត្តហើយពេលដែលគេសម្ដែងផលិតផលធំដុំឬក៏ផលិតផលណាមួយទៅបីតូចតែក៏ដោយយើងចេះចូលរួមអបអរសាទរគេអ្នកណាក៏គេពេញចិត្តដែរអញ្ចឹងការដែលយើងចេះសរសើរចេះសាទរនេះគឺសំខាន់ណាស់ឧទាហរណ៍ដូចជាជីវភាពប្រចាំថ្ងៃអញ្ចឹងថ្ងៃនេះគាត់ណាគេសត្វសក់ស្អាតយើងក៏អាចសរសើរគេបានថ្ងៃនេះគេញញឹមគេសប្បាយចិត្តយើងក៏ចេះសរសើរគេគេសម្ដែងលទ្ធផលទូចណាមួយយើងចេះផ្ញើសារជូនពរគេគឺជាអ្វីដែលគេចង់បានមែនទែនបាទចំណែកចំណុចទី7គឺការនិយាយស្ដីពីរោះហើយនឹងមានប្រយោជន៍ពីដឹងហើយការនិយាយស្ដីនៅក្នុងក្នុងសង្គមការនិយាយស្ដីនេះគឺសំខាន់ណាស់អញ្ចឹងពេលយើងជួបគេយើងចេះនិយាយសម្ដីពីរោះផ្អែមល្ហែមទន់ភ្លន់ហើយនឹងជាសម្ដីដែលមានប្រយោជន៍មិនមែនជាសម្ដីដែលអត់បានការទេអញ្ចឹងអ្នកណាក៏គេចង់ស្ដាប់អ្នកណាគេក៏ចង់រាប់អានយើងដែរហើយគេចង់ចូលចិត្តយើងគេចង់ឲ្យតែយើងនិយាយហើយពេលដែលយើងនិយាយមិនត្រឹមតែពីរោះយើងមានប្រយោជន៍ទៀតអាហ្នឹងគឺគេស្ដាប់ទៅគេបានទទួលនៅប្រយោជន៍ទទួលបាននៅចំណេះ
ទទួលបាននៅអ្វីដែលល្អទទួលបាននៅអ្វីដែលជាភាពវិជ្ជមានគេចង់បានខ្លាំងណាស់ចំណែកចំណុចទី9គឺយើងត្រូវមានភាពវិជ្ជមាននិងសុខភាពនិយមចិត្តជាមនុស្សដែលវិជ្ជមានចូលចិត្តគិតអ្វីដែលល្អល្អគិតអ្វីដែលជាក្តីសង្ឃឹមជំរុញនូវធម៌ពលផ្ទុយទៅវិញបើសិនជាយើងមិនមែនជាមនុស្សវិជ្ជមានថ្ងៃយើងគិតតែអំពីតែរឿងកើតទុក្ខគិតតែរឿងដែលមិនអាចទៅរួចបានគិតតែរឿងអាក្រក់គិតតែរឿងខ្មៅងងឹតគ្មាននរណាគេចង់និយាយចង់ជួបយើងទេព្រោះជួបយើងលើកណាមិនត្រឹមតែធ្វើនេះទេមិនត្រឹមតែអត់មានក្តីសុខខ្លួនឯងទេគឺធ្វើឲ្យគេនឹងអត់មានក្តីសុខដែរនាំគេនិយាយតែរឿងអាក្រក់នាំគ្នានិយាយតែរឿងអស់សង្ឃឹមអញ្ចឹងធ្វើឲ្យមនុស្សហ្នឹងគឺបាត់ធម៌ពលតែផ្ទុយទៅវិញបើសិនជាយើងជាមនុស្សដែលវិជ្ជមានជាមនុស្សដែលសុខភាពយមជាមនុស្សដែលប្រកបដោយធម៌ពលនិយាយដោយក្តីសង្ឃឹមនរណាក៏គេចង់នៅចិត្តយើងដែរបាទអញ្ចឹងសរុបមកវិញទាំងអស់នេះគឺជាចំណុច9ដែលធ្វើឲ្យអ្នកដទៃស្រឡាញ់និងចូលចិត្តយើងកាន់តែខ្លាំង